ហើយអង្គឯងដែលខ្ញុំចិត្តមកវិញគេប្រាប់ថាសុំជើញទៅវិហារគេទៀតខ្ញុំថាអត់ទេទៅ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 សារ៉ាត់វិញហើយអត់អាចចូលរួមជាមួយគេបានទេអរគុណព្រះអង្គដូច្នេះហើយបានជាយើងមានសេចក្តីអំណរដល់ព្រះបានចូលរួមជាមួយនឹងពួកជំនុំនៅស្រុកខ្មែរគេកំសត់ប៉ុន្តែគេអស់សប្បាយអស់សប្បាយក្នុងព្រះអង្គម្ចាស់ក្រុមជំនុំខ្លះយើងទៅយើងបានជួយគេឲ្យគេមានមហោបាហារដើម្បីនឹងធ្វើពិធីបន់នោះប៉ុន្តែក្រុមជំនុំខ្លះទ
nôm đại kết phơ đã sọc mẹ ọc ôn bộ ám ọc ôn trọng ná à lâu dân bài à rõ máu cả đi dân nâng bị chà ra nạp rơi bằng tu rô bọc hòm bộ ám chì mùi khné ọm bì cầm nạp nây bệ kriết hai nâng tùm ní ấy hò ra ế xài bọc ôm dân khơi thà chiên bằng bơ rôi chnam môn cử sạc rải tùm ní ấy bàn tí ấy ọm bì cầm nạp rô bọc hòm bộ ám chì mùi khné tụm này bàn tay ông pi ti cái lái đại bệ Jesus truồng pro sầu hay pe đã prong mong cao tay mấy pan tay hay manu chung nát đám nóc nòng cùng pi lông cơ bát pe đã manu bàn leo tập nòng ông phơ bát bệ truồng bàn son nay giá pro tiền pro ăn sang truồng bao đào giờ cứ pro ăn sang truồng nâng cao nòng phu sợi tray nâng cánh cái bao ai cánh bao này ná bạn cần bà của cần bà ra sát tang hai cùi ái nâng chạy chặt cành cành chơn nè bỏ ôn bẹt so ni ya protein proang sang pro dân tăng pi pen manu thẹt nông ấp bà mà lấy pe đại manu trâu bắt bằng ti cái lái đòn o pranet đại proang truồng bà protein sâm rạp kê pe đại manu bắt bằng à tùng nẹt tùng nôm chư mùi nâng bẹt tăng pi bồn đầm bồn mau hai pe đại manu à trâu à bắt tụm nẹt tụm nôn chung môi nâng pro ăn hay kliệt chanh pi à xuân chế bà đã pro ăn truồng rịp chòm áo kê hay nó không cùng pi ai sai bằng miền tụm nê chế tràn hay bóng bôn khơi tụm nê không cùng pi xây nhà chá xâm rách nông đâm nâng lọ nhưng hai bàn chế nó không cùng pi cơ răng thô ti môi chung phúc đập răng khóc bay đọc khó buôn đi dê pi đâm nâng lọ cứ đi dê ông pi pre su truồng giang máu sô quát đòi cổ ấy đòi cổ ông bơ ba bơ bọc hòn dân hà ta bọt cùng bì hai prang trâu kê ấy prang trâu kê bình chọc nọc nóng nô ta bọt cùng bì mà thế bạch ngay prang miên bà chuôn rô lãn vậy rút tiếng ốc sốt tay ta bọt cùng bì hai bọn Christmas rứt có Noel đọc bà răng hình thà bọn nô ai nấu xa rớt kỳ thà bọn Christmas bọn ôn bọn Christmas cứ chìa phê đó là ô xâm rạp sắc xa ông bị bọt tùm nê tình ô ông bị cầm náu rồi bọc phong bởi Giê-xu bọn ôn xâm rạp dân Christmas nó cứ chìa bọn cầm náu rồi bọc phong rồi bọc phong bởi Giê-xu Christ chìa bọc phong xoàng cửa đại trọng dương mạc vô rụp hiệp chìa bọn nụ đô dân rồi khá nè họ ra hết sai bàn bác xâm đai nhàng ốc cha ông bì Phra Giê-xu Christ tì mùi cầm ná rô bọt truông chìa ạ phu ta hẹt nhàng ốc cha tì bì truông miên bà niêm chìa tràn chìa bà niêm nhàng ốc cha hai tì bấy à nà chạc đò rông rương rô bọt truông có ốc cha ọ cun bán bôn bè đà dân tù tù bè mân tù xa mòi bòm ôn bàn ngợp chùa láng như là tì thàn chùi bùi kìa mân tích là bây sâu pro ăn chui bằng phương bình dùa dớt ở dân dùa bình tù pro ăn. Pro
ព្រះម្ចាស់ជាព្រះនិកូនព្រះអង្គឯកូនចូលមកចំពោះព្រះអង្គសូមយាងវត្តមានរបស់ផងព្រះអង្គគង់កណ្ដាលចំណោមទូបង្គំយើងខ្ញុំសូមព្រះវិញ្ញាណព្រះបើកបំភ្លឺពន្យល់ទូបង្គំយើងខ្ញុំឲ្យយល់សេចក្តីអស្ចារ្យក្នុងព្រះបន្ទូលដែលទូបង្គំយើងខ្ញុំនឹងពិចារណាជាមួយគ្នាហើយសូមព្រះអង្គទ្រង់បាន គង់នៅជាមួយទូបង្គំដែលជាអ្នកបម្រើព្រះអង្គសូមឲ្យពាក្យសម្ដីនឹងការរំពឹងគិតក្នុងចិត្តទូបង្គំបានកប់គួរនៅចំពោះព្រះនៃរបស់ផងព្រះអង្គហើយសម្រាប់ជាទីលើកសរសើរដល់ការដល់ព្រះនាមព្រះអង្គសូមព្រះអង្គប្រើបបមាត់ទូបង្គំក្នុងការសម្ដែងព្រះបន្ទូលរបស់ផងព្រះអង្គទូបង្គំទូលសូមថ្វាយពេលវេលាដែលគង់នឹងពិចារណាព្រះបន្ទូលព្រះអង្គជាមួយគ្នានេះដែលដល់ព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនសូមអញ្ជើញអង្គុយចុះអរគុណព្
ដោយព្រះអង្គទ្រង់មើលនាងព្រហ្មចារីនឹងមានគួរប្រសូតបានបុត្រា១ Hai nâng áo bà niêm tha Emmanuel. Bọc ôn, Phía, ông truông toàn. Phóng bà tiên ti xâm quả. Phóng, phóng áo sạch, xôm ti xâm quả bằng tay sạch. Dù đá thả ở đây ớt, xôm ti xâm quả. Đôi chân này phóng mẹ bà tuôn thả phóng nâng bà tiên ti xâm quả áo, đòi phóng truông. Phóng bà tiên ti xâm quả áo đòi ông truông cứ, យើងឃើញថាព្រះអង្គមានបន្ទូលថាមើលនាងព្រហ្មចារីនឹងមានគួរប្រសូតបានបុត្រា១ដែលហៅព្រះនាមថាអេម៉ានុអែលបងប្អូនដល់ចំណាន់ហោរាអេសាយជាចំណាន់ដែលមានគ្រាវេទនាពីព្រោះមានសង្គ្រាមនៅ700ឆ្នាំមុនគ្រិស្តសករាជពេលនោះពួកអាសេរីហើយនឹងពួកជនជាតិអ៊ីស្រាអែលវ៉ៃ លោកមកអ៊ីស្រាអែលមកសាសយូដាហើយធ្វើឲ្យសាសយូដាមានការបបាក់មែនទែនហើយក្រោយមកពួកសាសអាសើបានមកវាយយកពួកសេរីហើយបានមកវាយយកសាសអ៊ីស្រាអែលហើយពេលនោះគ្រាវេទនាមែនទែនអញ្ចឹងហើយបានជាពេលដែលកំពុងតែដូចអស់សង្ឃឹមពេលដែលកំពុងតែគ្រាងងឹតសូន្យសំស្រាប់តែមានដំណឹងល្អមួយប្រាប់ឲ្យបានដឹងថា មើលនាងព្រហ្មចារីនឹងមានគួរប្រសូតបានបុត្រា១ដែលត្រូវថ្វាយព្រះនាមថាអេម៉ានុអែលអេម៉ានុអែលមានន័យយ៉ាងម៉េចគម្ពីរបានប្រាប់ឲ្យយើងបានដឹងថាព្រះទ្រង់គង់ជាមួយនឹងយើងខ្ញុំទោះបើមានគ្រាងងឹតសូន្យសំមានបញ្ហាមានការសង្កត់សង្កិនមានសង្គ្រាមប៉ុន្តែសេចក្តីសង្ឃឹមរបស់ផងគេគឺព្រះទ្រង់គង់នៅជាមួយមែនទេ ដោយយើងសពថ្ងៃដែរពេលខ្លះមានបញ្ហាថាវិការបញ្ហាការងារបញ្ហាផ្សេងផ្សេងជំងឺបញ្ហានៅក្នុងជីវិតប៉ុន្តែសេចក្តីសង្ឃឹមដែលខ្លាំងជាងគេនៅក្នុងជីវិតយើងព្រះទ្រង់ឯងគង់ជាមួយពេលដែលយើងកំពុងតែមានគ្រាវេទនានោះនេះអរគុណព្រះអង្គមែនទែនហើយអញ្ចឹងហើយបានជាអរៈហោរាអេសាយបានទាយអំពីព្រះគ្រីស្ទប្រសូតជាមួយនឹងស្ត្រីព្រហ្មចារ្យ ប្រជារាជាការអស់ចាមែនទេកំណត់នឹងស្រីព្រហ្មចារីគឺជាអភូតហេតុអស់ចាហើយនឹងមានអភូតហេតុជាច្រើនទៀតដែលនៅជុំវិញអភូតហេតុអស់ចានេះបងប្អូនពេលកំណត់របស់ផងព្រះយេស៊ូបងប្អូនមើលគម្ពីរបានប្រាប់ថាដល់កំណត់ព្រះទ្រង់បានចាត់ព្រះជាបុត្រាឲ្យមកប្រសូតជាមួយនឹងស្រីមែនទេយកកំណត់នឹងស្រីបងប្អូនមានកំណត់ ប្រាំមានកំណត់ថាថ្ងៃមួយប្រាំនឹងចាត់ព្រះជាបុត្រាប្រាំមកផែនដីហើយពេលដល់កំណត់មកដល់បងប្អូនគ្រប់ទាំងអស់មានអំណរអញ្ចឹងថាអំណរយ៉ាងអស់ចាសូម្បីតែទេវតាបានប្រុងប្រៀបជាស្រេចដើម្បីតបប្រកាសប្រាប់សាករីអំពីកំណត់របស់យូហានមែនទេប្រាប់ថាសេចក្តីអធិដ្ឋានរបស់លោកបានព្រះទ្រង់បានទទួលហើយឆ្លើយតប នាងអេលីសាបេតនឹងមានអីនឹងមានគោហើយបានកូនមួយតែឈ្មោះថាយូហានក្នុងកាលដែលគាត់ចាស់ហើយ
hay sakari kot chong chua hay tevda prap tha khnyom chua do chum pua preah ba ni ai ot chua a pia khnyom ni ai ko man ye ban ton tae yu han kat pi pro ot ban chua hay pi pro kumpi ban prap tha ka wai dai preah tveu man ban nu khmien soh lai tu ba elizabeth kot a kot cha hay man mien kon ka dai ba prap ko tien oi mien keu yang mai คือมีอันนี้ជាអភូតហេតុហើយប្រមួយខែក្រោយមកព្រះទ្រង់បានចាត់ទេវតាឲ្យទៅប្រកាសប្រាប់ដល់នាងម៉ារីនៅឯឃុំណាសារ៉េតហើយនាងម៉ារីផាន់ភៀងពេលដែលទេវតាជម្រាបសួរថាខ្ញុំមិនតាពូស្រីស្រីនាងជាស្រីមានពោះពេទ្យហើយព្រះអម្ចាស់ទ្រង់នឹងប្រសូតជាមួយតាមនាងតាមភ័យរបស់ផងនាង បងប្អូនយើងឃើញថាទេវតាបានប្រកាសប្រាប់ពីការទាំងអស់នេះហើយមិនតែប៉ុណ្ណោះសោតថែមទៀតបើបងប្អូនមើលមានអភូតហេតុផ្សេងៗទៀតដូចជាការចោះបញ្ជីសម្រាប់ពន្ធដារពេលណាមិនចម្រើនប្រជាជនប៉ុន្តែពេលកំណើតព្រះយេស៊ូវដែលព្រះអង្គប្រោសប្រសូតមកហើយទំនាយទីឯថាព្រះអង្គប្រសូតនៅភូមិឯណៅភូមិ នៅភូមិមិនមែនណាសរ៉េតគឺនៅភូមិឯងនៅបេក្លេហែមដូច្នេះធ្វើម៉េចឲ្យនាងម៉ារីយាយូសាទៅបេក្លេហែមតតតែសេសាអូគុសចែកបញ្ជាបងប្អូនគិតថាសេសាអូគុសមានអំណាចអាចចែកបញ្ជាប៉ុន្តែអ្នកណាមានអំណាចលើសេសាអូគុសទៅទៀតព្រះអង្គម្ចាស់ដែលបង្កើតគ្រប់ទាំងអស់ ការគ្រប់គ្រងនៅក្រៅអំណាចព្រះអង្គព្រះមិនដាល់ឲ្យសេសាអូគុសបានចុះបញ្ជីអញ្ចឹងហើយបានជានាងម៉ារីហើយយូសាត្រូវធ្វើដំណើរទៅឯណាទៅឯបេក្លេហែមហើយទីកន្លែងនោះឯងតើព្រះយេស៊ូវទ្រង់ប្រសូតមិនតែប៉ុណ្ណោះសោតយើងឃើញថាមានការអស្ចារ្យដល់ទីទៀតពួកហោរាពីទិសខាងកើតមែនទេបានឃើញកាយហើយ ខ្ញុំជឿថាគេធ្លាប់លឺតំណែងល្អគេធ្លាប់លឺថាអំពីកំណើតរបស់ផងព្រះអង្គសង្គ្រោះដូច្នេះហើយបានជាគេនាំគ្នាធ្វើដំណើរគេធ្វើដំណើរយ៉ាងឆ្ងាយមកពីទិសខាងកើតថាជាពីស្រុកបាបឡូនហើយគេបានធ្វើដំណើរមកហើយគេបានមករួបព្រះផងដែលប្រសូតធ្វើជាស្ដេចសាយូ យូដាអានេះជាអភូតហេតុបងប្អូនហើយអភូតហេតុយ៉ាងធំបំផុតគឺព្រះមកយករូបភាពជាមនុស្សបងប្អូន 2016 ឆ្នាំកន្លងមកហើយមិនមែនជាដើមកំណើតព្រះយេស៊ូវទេដើមកំណើតព្រះពីពេលណាកំពីប្រាប់ថាតាំងពីមុនអស់កាលដល់អស់កាល ប៉ុន្តែមានម្ដងដែលព្រះទ្រង់បានយាងមកយកកំណើតជាមនុស្សព្រះអត់មានដើមកំណើតអត់មានចុងកំណត់ដូចជាយើងទេប៉ុន្តែមានម្ដងព្រះបានមកយកព្រះបានលះចោលស្រីល្អឋានសួគ៌មកយកមកផែនដីយកកំណើតជាមនុស្សម្ដងព្រះបានត្រឡប់ដូចជាយើងម្ដងបងប្អូនគម្ពីរបានប្រាប់សូមឲ្យបងប្អូនបានមើលទៅក្នុងគម្ពីរហ្វីលីបជំពូក 2 គម្ពីរហ្វីលីបជំពូក 2 ខ 5 ដល់ខ 7បានប្រាប់យើងយ៉ាងដូចម្ដេចខ្ញុំអានជូននៅក្នុងខហ្វីលីបជំពូក 2 ខ 5 ដល់ខ 7នៅក្នុងខនេះត្រូវតែមានគំនិតគិតដូចជាព្រះគ្រីស្ទយេស៊ូវវិញដែលទោះបើទ្រង់មានរូបអង្គជាព្រះក៏ដោយគួងតែមិនបានប្រាប់សេចក្តីដែលស្មើនឹងព្រះនោះ ຕົກជាសេចក្តីដែលគួរកាន់ចប់ឡើយគឺទ្រង់បានលះបង់ព្រះអង្គទ្រង់មកយករូបភាពជាបាវបំរើវិញព្រមទាំងប្រសូតមកមានរូបជាមនុស្សផងបងប្អូនឃើញនៅទីនេះប្រាប់យើងយ៉ាងម៉េចក្នុងខនេះបានប្រាប់ថាឲ្យយើងមានគំនិតដូចជាព្រះគ្រីស្ទយេស៊ូវទោះបើទ្រង់ជាព្រះក៏ដោយព្រះយេស៊ូវជាអីគម្ពីរប្រាប់ថាជាព្រះ ជាព្រះ គម្ពីរ យូហាន ប្រាប់យើង យ៉ាង ច្បាស់ ថា
Cả nam đồng bộ miền Prebantul quang nào chứ mùi nâng Prebantul nô ai chứ Prea Group robot tìm ọ bàn cán màu đại xa truông Thì miền robot nà mùi cán rao bị truông tê Bọn ôn tì ruột đàn pro sôn màu nô pro ăn chứ Prea Đã bằng cán group robot tìm ọ Nhưng bàn chứ cầm bì pra thà bê đại pro ăn giêng màu quang Phan đầy pro ăn riêng truông ọt tù tùl Truông Phan đầy chứ robot phong pro ăn ព្រះព្រះអង្គងារមកព្រះព្រះអង្គអត់បានទទួលទ្រង់បងប្អូនព្រះយេស៊ូវគឺជាព្រះព្រះអង្គទ្រង់ជាព្រះដែលព្រះដែលមកយករូបភាពជាមនុស្សយើងអាចនឹងស្គាល់ព្រះបានព្រះបបិតាបានតាមរយៈព្រះយេស៊ូវបើយើងមើលទៅព្រះយេស៊ូវយើងអាចស្គាល់ព្រះបបិតាបានបើយើងអត់បានមើលទៅព្រះយេស៊ូវទេយើងអត់អាចស្គាល់ព្រះបបិតាអត់អាចស្គាល់ព្រះវិញ្ញាណបរិសុទ្ធបានទេ ប៉ុន្តែបើយើងមើលព្រះយេស៊ូវយើងអាចស្គាល់ព្រះដ៏មើលមិនឃើញបាទពីព្រះព្រះអង្គជារូបភាពនៃព្រះដ៏មើលមែនមិនឃើញអរគុណព្រះនេះជាអភូតហេតុព្រះបានយើងឃើញថាព្រះដ៏ធំបំផុតយើងឃើញថាព្រះអង្គទ្រង់បានមកធ្វើរូបភាពជាមនុស្សអភូតហេតុកំណើតស្រីព្រហ្មចារីយ៍គឺជាទីសម្គាល់មួយ បងប្អូនមិនដែលមានបើយើងនិយាយពីស្ត្រីព្រហ្មចារីយ៍មានផ្ទៃពោះមនុស្សទាំងអស់គេយ៉ាងម៉េចអូគេទទួលបានទេគេសើចគេមានដែលមានកាយអញ្ចឹងកើតមានឡើងបងប្អូនព្រះទ្រង់អាចធ្វើគ្រប់ទាំងអស់បានបើយើងជឿអភូតហេតុព្រះគ្រាន់តែមានបន្ទូលកើតមានឡើងយើងអាចជឿបានប៉ុន្តែអ្នកដែលអាចទទួលជឿថាស្រីព្រហ្មចារីយ៍នឹងមានគួរប្រសូតបានបុត្រា 1 នោះ តើតែនៅទទួលជឿព្រះយេស៊ូវទៅអាចទទួលជឿបានបើអត់តន់ទទួលជឿព្រះយេស៊ូវនៅឡើយមិនអាចទៅរួចគេគិតថាមិនអាចទៅរួចប៉ុន្តែបងប្អូននេះជាអភូតហេតុមួយយ៉ាងអស្ចារ្យដែលព្រះអង្គសូមបែកតែនាងម៉ារីក៏ឆ្ងល់ដែរថាតើធ្វើដូចម្តេចឲ្យការនេះសម្រេចបានមែនទេបើខ្ញុំអត់ដែរស្គាល់ប្រុសណាផងខ្ញុំអត់ដែររួមរស់ជាមួយប្រុសណាផងធ្វើម៉េចឲ្យមានកូនបាន ប៉ុន្តែទេវតាប្រាប់ថាព្រះចេស្តានៃព្រះមែនទេព្រះវិញ្ញាណបរិសុទ្ធនឹងរេរាលើនាងហើយព្រះចេស្តានៃព្រះនឹងបង្កើតកូនក្នុងផ្ទៃនាងបងប្អូនព្រះអង្គអាចបង្កើតកូនពីដុំថ្មបានព្រះអង្គអាចបង្កើតកូនពីផ្ទៃនាងបានមារីបានព្រះមានគ្រប់អំណាចព្រះចេស្តា អរគុណព្រះអង្គដូច្នេះអភូតហេតុសំណាងស្រីព្រហ្មចារីយ៍គឺជាទីសម្គាល់មួយដែលព្រះអង្គបង្ហាញដល់មនុស្សទាំងអស់ថាអំពីស្ត្រីព្រហ្មចារីយ៍មានកូនបងប្អូនជាពិសេសទៅទៀតគម្ពីរនៅគម្ពីរលោកកបាទជំពូក 3 ខ 15 និយាយពីពូជស្ត្រីមនុស្សទាំងអស់សុទ្ធតែពូជនៅណាពូជបុរសមែនទេ ប៉ុន្តែមានស្ត្រីមានពូជតែមួយទេតែថានឹងកាន់ក្បាលរាសតាំងនោះអ្នកណាជាពូជស្ត្រីព្រះយេស៊ូវជួយប្រាប់ព្រះយេស៊ូវអត់មានអត់មានឪពុកណាដែរមានតែព្រះជាប្រវត្តិថាដូច្នេះយើងឃើញថាព្រះអង្គជាពូជស្ត្រីដែរគម្ពីរបានទីឲ្យនោះឯងហើយព្រះនាមរបស់ផងព្រះអង្គឈ្មោះអីអេម៉ានុអែលមានអីយ៉ាងម៉េចព្រះ ព្រះគង់ជាមួយយើងព្រះតាបង្កើតទីមេផែនដីឋានសួគ៌ទាំងអស់ព្រះងារមកគង់ជាមួយនឹងយើងទាំងអស់គ្នាហើយយើងឃើញថាពេលដែលព្រះយេស៊ូវទ្រង់ងារមកប្រសូតនោះមានន័យថាព្រះទ្រង់គង់នៅជាមួយនឹងមនុស្សយើងអរគុណព្រះអង្គនេះកំណត់របស់ផងទ្រង់ជាអភូតហេតុយ៉ាងអស្ចារ្យឥឡូវយើងមើលពីព្រះនាមរបស់ផងព្រះអង្គ ព្រះនាមរបស់ផងព្រះអង្គមានព្រះនាមជាច្រើនជាព្រះនាមអស្ចារ្យដែរសូមឲ្យយើងមើលអេសាយអេសាយជំពូក 9 ខ 6នេះអំពីព្រះនាមព្រះអង្គបាត់មានបទមួយកើតដល់យើងព្រះទ្រង់ប្រទានបុត្រា 1មកយើងហើយឯការគ្រប់គ្រងនឹងនៅលើស្មារបស់បុត្រនោះហើយគេនឹងហៅព្រះនាមទ្រង់ថា ព្រះដ៏ជួយកំណត់យ៉ាងអស្ចារ្យព្រះដ៏មានព្រះចេស្តាព្រះវរបិតាដ៏គង់នៅអកាលនិងជាម្ចាស់នៃមេត្រីភាពបងប្អូនមើលពាក្យព្រះនាមរបស់ផងព្រះយេស៊ូវពាក្យគម្ពីរបានប្រាប់ថាអស្ចារ្យកំណត់របស់ផងព្រះអង្គអស្ចារ្យ
ប្រជញ្ញរបស់ផងប្រងអស់ចាការសគួតរបស់ផងព្រះយេស៊ូវអស់ចានឹងការដែលទ្រង់បងប្អូនដឹងហើយថាការដែលព្រះមានប្រជញ្ញរស់ឡើងវិញក៏អស់ចាអស់ចាអរគុណព្រះអង្គបើយើងមើលនៅក្នុងនេះខ បងប្អូនមានអ្នកជួយគំនិតណាដូចជាព្រះយេស៊ូវទេមានអ្នកជួយគំនិតជាច្រើនប៉ុន្តែអ្នកដែលជួយគំនិតយ៉ាងអស្ចារ្យគឺព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទបងប្អូនពេលដែលយើងបានទទួលស្គាល់ព្រះយេស៊ូវគ្រីស្ទយើងមានគំនិតផ្សេងពីមុនមែនទេយើងមានចិត្តផ្សេងពីមុនពីព្រោះព្រះអង្គជួយគំនិតយើងព្រះអង្គប្រាប់សេចក្តីពិតដល់យើងព្រះអង្គនាំយើងក្នុងសេចក្តីពិត ដូច្នេះយើងឃើញថាព្រះអង្គជាព្រះដែលជួយគំនិតយ៉ាងអស្ចារ្យពីព្រោះព្រះអង្គទ្រង់យល់ដឹងពីយើងទាំងអស់គ្នាព្រះអង្គយល់ដឹងពីចិត្តគំនិតរបស់ផងយើងទាំងអស់គ្នាទ្រង់យកប្រតិយ្យទុកដាក់ឲ្យព្រះអង្គអាចជួយព្រមទាំងព្រះមានប្រតិយ្យដួលអាណិតដល់យើងរាល់គ្នាគ្មានបញ្ហាណាធំពេកដែលទ្រង់ជួយយើងអត់បានទេពីព្រោះព្រះអង្គជាព្រះដែលជួយគំនិតយ៉ាងអស្ចារ្យបងប្អូននេះពនាមព្រះអង្គមួយ ពនាមព្រះអង្គមួយទៀតព្រះដ៏មានព្រះចេស្តាពនាមព្រះអង្គមួយទៀតក៏អស្ចារ្យពីព្រោះពនាមព្រះអង្គពនាមអីព្រះដ៏មានព្រះចេស្តាបងប្អូនមានន័យថាទ្រង់អាចធ្វើគ្រប់ការទាំងអស់បានគ្មានការអ្វីដែលព្រះអង្គធ្វើមិនបានពនាមព្រះអង្គនេះអស្ចារ្យឬអីពីព្រោះពនាមព្រះអង្គព្រះដ៏មានគ្រប់ព្រះចេស្តា បងប្អូននឹកចាំសំបីតែខ្យល់ព្យុះហើយនឹងរលកសមុទ្រព្រះមានបន្ទូលថាឲ្យស្ងប់ឲ្យឈប់វាយ៉ាងម៉េចវាស្ដាប់តាវាឈប់ពីព្រោះអ្វីពីព្រោះព្រះអង្គជាព្រះដែលបង្កើតរបស់ទាំងអស់នៅមកដូច្នេះព្រះអង្គមានព្រះចេស្តាព្រះអង្គអាចនឹងខាត់ព្រះអង្គអាចនឹងឲ្យវាឈប់បានចុះសេចក្តីស្លាប់ សេចក្តីស្លាប់ក៏មិនអាចខាត់ធៀងទ្រង់បានដែរមែនទេបងប្អូនព្រះអង្គជាព្រះដ៏មានគ្រប់ព្រះចេស្តាព្រះអង្គសុគន្ធម្ដងដោយព្រោះអីដោយព្រោះអំពើបាបយើងពិតមែនប៉ុន្តែថានគ្រប់ភ្លឹងនោះស្លាប់ខាត់ព្រះអង្គបានទេអត់ទេកំពីប្រាប់ថាព្រះអង្គត្រង់មានកូនសោអីនៃសេចក្តីស្លាប់ហើយនឹងថានគ្រប់ភ្លឹងនោះស្លាប់ ដូច្នេះມັນອາດនឹងຕົກປ້ອງໃນក្នុងທານຂອງພະອັງພະອັງຕົວມີຄົບព្រះເຈສດາພະອັງສະກວດນັ້ນມາດອງໂດຍພະອັງເພີບາບເຈິງເດປន្តែພະອັງມີປະຊຸນຮ້ອງຫຼັງໄວ້ພະອັງຮ້ອງຊິຫຼໍໂຮດໍລາດໍສອບງ່າຍໃຫ້ພະອັງຕົວມັນຍຽງມາໄວ້ປີ້ພະອັງຕົວມັນຊິព្រះດໍມີນດໍມີຄົບព្រះເຈສດາໃຫ້ກຸມປີ້ບານປາບເຈິງທານຕິດໃນក្នុង ខកក្រោមប្រាប់ថាព្រះនាមព្រះអង្គព្រះវរបិតាដ៏គង់នៅអស់កាលព្រះនាមព្រះអស់ចារទេបងប្អូនព្រះវរបិតាដ៏គង់នៅអស់កាលដូច្នេះព្រះយេស៊ូវហើយនឹងព្រះវរបិតាតែមួយទេបងប្អូនដឹងទេអ្នកណាដែលទទួលព្រះយេស៊ូវក៏ទទួលព្រះវរបិតាដែរពីព្រោះព្រះវរបិតាហើយនឹងព្រះយេស៊ូវហើយនឹងព្រះវិញ្ញាណបរិសុទ្ធទៀតបីអង្គរួមគ្នាដែរតែមួយទេ កំពីសញ្ញាចាស់ហៅថាព្រះយេហូវ៉ាព្រះយេហូវ៉ាហើយនឹងព្រះយេស៊ូវតាមួយទេយល់ទេពីព្រោះបងប្អូនមើលនៅទីនេះព្រះព្រះនាមព្រះអង្គព្រះវរបិតាដ៏គង់នៅអស់កាលព្រះអង្គគង់នៅតាំងពីអស់កាលជានិច្ចមកហើយមានពេលម្ដងព្រះមានបន្ទូលទៅកាន់ពួកអាចារ្យផារីស៊ីថាមុនដែលលោកអាប់រ៉ាហាំកើតមកនោះមានខ្ញុំហើយគេខឹងព្រះមែនទែន ពីព្រោះអ្នកឯងអាយុមិនតាន់50ក៏ថាមុនមានអាប់រ៉ាហាំមានអ្នកឯងហើយគេចង់ចោលប្រាំនឹងដំណងមែនទេប៉ុន្តែជាការពិតពីព្រោះព្រះយេស៊ូវមានតាំងពីមុនកំណើតលោកគេធ្វើម៉េចឲ្យព្រះគេហៅព្រះថាជាព្រះបានមកព្រះទើបកើតពីពាន់16ឆ្នាំនេះមែនទេប៉ុន្តែព្រះអង្គជាព្រះដែលកើតតាមកំណើតព្រះតាំងពីអស់កាលដល់អស់កាល ព្រះអង្គជាព្រះវរបិតាដែលគង់នៅអស់កាលជានិច្ចហើយគម្ពីរបានប្រាប់ថែមទៀតឲ្យយើងបានដឹងថា
ព្រះអង្គប្រទានជីវិតអស់កាលជនិតដល់អស់អ្នកណាដែលទទួលជឿដល់ព្រះអង្គគម្ពីរប្រាប់ថាបាត់ព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្លេះបានជាទ្រង់ប្រទានព្រះជីវិតត្រាទ្រង់តែមួយដើម្បីឲ្យអស់អ្នកណាដែលជឿដល់ព្រះជីវិតត្រានោះមិនត្រូវវិនាសឡើយគឺឲ្យមានជីវិតអស់កាលជាអ្នកវិញបងប្អូនព្រះអង្គជាប្រវត្តិបិតាដល់គង់នៅអស់កាលជនិតអញ្ចឹងហើយបានជាព្រះអង្គទ្រង់ប្រទានជីវិតអស់កាលជនិត ដល់អស់អ្នកដែលជឿដល់ព្រះនាមព្រះអង្គដល់យើងទាំងអស់គ្នាសព្រះថ្ងៃអរគុណព្រះអង្គហើយព្រះនាមព្រះអង្គមួយទៀតព្រះនាមព្រះអង្គគម្ពីរប្រាប់ថាជាម្ចាស់នៃមេត្រីភាពបងប្អូនព្រះអង្គជាម្ចាស់នៃមេត្រីភាពម្ចាស់នៃសេចក្តីសុខសាន្តបងប្អូន The Prince of Peace ព្រះអង្គជាម្ចាស់នៃមេត្រីភាព ខ្មែរយើងខ្ញុំផ្លាប់លើគ្រូអធិប្បាយខ្លះគាត់អធិប្បាយអំពីព្រះគេហៅសេអាមេត្រីហ្នឹងមែនទេមកពីពាក្យថាក្បាលហើយនឹងសេចក្តីស្រឡាញ់អ្នកណាជាក្បាលនៃសេចក្តីស្រឡាញ់បងប្អូនមានតែព្រះទេមែនទេព្រះព្រះយេស៊ូវគ្រីស្ទទ្រង់ជាម្ចាស់នៃមេត្រីភាពព្រះនាំមកដល់សេចក្តីមេត្រីដល់មនុស្សទាំងអស់ ព្រះនាមមកដល់សេចក្តីសុខសាន្តដល់មនុស្សទាំងអស់យើងទាំងអស់គ្នាបានទទួលសេចក្តីសុខសាន្តអ្នកណាដែលមានព្រះយេស៊ូវគ្រីស្ទក៏មានសេចក្តីសុខសាន្តនៅក្នុងជីវិតសូម្បីតែយើងរស់នៅក្នុងទីកន្លែងដ៏មានបញ្ហាទុក្ខលំបាកក៏ដោយប៉ុន្តែក្នុងចិត្តមានអីមានសុខមែនទេទោះបបបាក់មានជំងឺមានអ្វីក៏ដោយបើចិត្តមានសុខពីព្រោះមានស្ដេចនៃសន្តិភាពទ្រង់សោយរាជ្យនៅក្នុងចិត្តរបស់ផងយើង បងប្អូនពេលដែលយើងទទួលព្រះយេស៊ូវយើងមានសេចក្តីសុខសាន្តជាមួយនឹងព្រះយើងមានសេចក្តីសុខសាន្តជាមួយនឹងមនុស្សដទៃទៀតមែនទេហើយសុខសាន្តសម្រាប់ខ្លួនយើងតតតែអរគុណព្រះអង្គដូច្នេះបានជាយើងឃើញថាកម្ពីបានប្រាប់ថាសេចក្តីសុខសាន្តរបស់ផងព្រះនៅក្នុងយើងអញ្ចឹងបានជាពេលដែលយើងមានបញ្ហាមានអ្វីព្រះថាកុំឲ្យខ្វល់ខ្វាយឲ្យយើងទូលសូម ដល់ព្រះឲ្យជ្រាបពីគ្រប់ទាំងបញ្ហាដែលមានក្នុងជីវិតយើងហើយសេចក្តីសុខសាន្តនៃព្រះនឹងការពារចិត្តគំនិតយើងក្នុងព្រះគ្រីស្ទយេស៊ូអរគុណព្រះអង្គមែនទែននេះព្រះនាមព្រះអង្គព្រះនាមមានព្រះនាមជាច្រើនជាព្រះនាមយ៉ាងអស្ចារ្យហើយទី3អាណាចក្ររងរឿងរបស់ផងព្រះអង្គក៏អស្ចារ្យបងប្អូនបើយើងមើលនៅក្នុងគម្ពីរអេសាយជំពូក 9 ខ 7 បានប្រាប់យើងយ៉ាងដូចនេះហើយសេចក្តីចម្រើននៃរដ្ឋបាលទ្រង់និងសេចក្តីសុខសាន្តរបស់ទ្រង់នោះនឹងមិនផុតពីបល្ល័ង្ករបស់ដាវីតនិងនគររបស់ទ្រង់ឡើយដើម្បីនឹងតាំងឡើងហើយទុកទួលដោយសេចក្តីយុត្តិធម៌សេចក្តីសុចរិតចាប់តាំងពីឥឡូវនេះជារៀងរហូតតទៅគឺសេចក្តីឧស្សាហ៍របស់ព្រះយេហូវ៉ានៃពួកពលបរិវារនិងសម្រេចការអរគុណព្រះអង្គ បងប្អូនមកនៅក្នុងខនេះរដ្ឋបាលរបស់ទ្រង់នឹងនាំសេចក្តីសុខសាន្តមកដល់លោកកៃទាំងមូលពេលដែលព្រះអង្គត្រួតត្រានៅលើផែនដីបងប្អូនព្រះយេស៊ូវទ្រង់នឹងងៀងមកវិញជាលើកទី2ព្រះនឹងងៀងមកត្រួតត្រាព្រះនឹងងៀងមកគ្រប់គ្រងនៅលើផែនដីទាំងដល់មូលសប្តាហ៍ថ្ងៃព្រះអង្គត្រួតត្រាគ្រប់គ្រងលើចិត្ត លើរះរបស់ផងព្រះអង្គប៉ុន្តែថ្ងៃមួយព្រះអង្គនឹងមកគ្រប់គ្រងពិតប្រាកដនៅលើផែនដីទាំងដល់មូលព្រះអង្គទ្រង់នឹងយាងមកហើយព្រះអង្គទ្រង់នឹងសោយរាជព្រះអង្គទ្រង់នឹងគ្រងរាជលើបល្ល័ង្ករបស់ផងដាវីតនៅចាំនៅក្នុងគម្ពីរលូកាជំពូក 1បងប្អូនមើលលូកាជំពូក 1គម្ពីរបានប្រាប់ឲ្យយើងមកដឹងលូកាជំពូក 1ខ 32ដល់38បានប្រាប់យើងយ៉ាងដូចនេះខ្ញុំអានជូន32ដល់38បុត្រនោះនឹងបានជាធំឧត្តមហើយគេនឹងហៅទ្រង់ជាព្រះរាជបុត្រានៃព្រះដ៏គួរបំផុតព្រះអង្គម្ចាស់ដ៏ជាព្រះទ្រង់នឹងប្រទានរាជនៃលួងដាវីតជាឯកោទ្រង់ថ្វាយទ្រង់ទ្រង់នឹងសោយរាជលើពួកវងយ៉ាកបនៅអស់កាលជានិច្ចរៀងទៅ ហើយរាជទ្រង់នឹងមិនចេះផុតឡើយបងប្អូនមើលនៅក្នុងខនេះប្រាប់ឲ្យយើងបានដឹងថារាជរបស់ផងព្រះគ្រីស្ទអត់ផុតឡើយនឹងតទៅមិនមែនតែ1000 ឆ្នាំ
còn tay nâng to tàu ở cả chía chia này đôi chân này bọn ôn riêng rồi bọn phong phong miên bình tất đào sẽ cái này dụt để thua riêng phong miên bình tất đào sẽ cái này sợ chân này đôi chân này sẽ cái này dụt để thua nên sẽ cái này sợ chân này miên bình biết tập nông nông cố rồi bọn phong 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 sau riêng vì tì krong hiểu sơ lạc hay riêng rồi bọn phong phong bọn ôn mình mênh tài xâm rạp tì krong hiểu sơ lạc thế riêng rồi bọn phong phong lơ vì phục lộ kẻng tiền mũ anh đã chạy rồi bọn phong phong vì phục lộ tiền mũ đôi chân này hỏi bàn chìa bọt đỏ tôi đàn bỏ sốt màu ni ô chà nà vì bọn riêng rồi bọn phong phong chìa riêng đại quang truất lơ vì phục lộ tiền mũ vì phục lộ tiền mũ chìa rồi bọn phong bọt tôi ni đại bỏ sốt ni đôi chân này bọn ôn dân đại tử tôi chưa đò bọt tôi ni dân đừng sao riêng cho mùi đừng phong nấu ngày đại quang truất sao riêng đại Ocon prang, hai kim bì bàn prap, bì tùm nê đô tê tiết, nê hò ra, hò ra ai sai, tù ông bì riêng nô phùa ni. Prap ở dương bạc đăng chê chán, bên đại riêng prang bọc đó, miên chua bọc cái kia nê mê tê. Sát có ớt miên thăm chua, hai bên nô miên tê sẽ kê sọc sàng, mê tê. Mê nô chọc miên cua nạ bì sát đây. Hai bì ca bánh hà, ở bơ dương nông tiết hai. Hai kim bì bàn prap tha, mình miên phơ tục rồi bằng khai nè nó phản đầy hay riêng nó bỏ phong phong nâng miên tại ông nó ổ cao chứ nè vì bố kê sqal phong rút nè sqal phong đôi chân là hai dựng hơn thà riêng nó bỏ phong phong cứ chỉ riêng nây sẽ cái đây sọc xa chỉ riêng đại miên bình đầu sẽ cái đây sọc rạch nâng sẽ cái đây dục tế thù ổ cun phong bỏ ôn tự tu chưa phong xong cua đại hò ra ai sai bản tì ấy tục chia pro âm chăng hai chia pro âm xong pro tạo chùa vì pro cầm náu rô bọc hòn pro âm ọ chăng hai bản niêm rô bọc hòn pro âm có ọ chăng hai ảnh ná chá rô bọc hòn pro âm rung rương ọ chăng dân khơi thà dân tự ọc nia dân cua miên ọm nó rí rí bê đài cầm nào được bọc phong phong đàn phong truông chia sạch lơ ổ tiền sạch riêng lơ ổ tiền riêng đàn quân nâu chì mùi dân hay dân bàn tờ lọc chìa riêng rồi bọc phong phong dân bàn tờ lọc chìa côn rồi bọc phong phong dân nâng bàn cruông ngô đọc chì mùi nâng phong ổ quân phong xông ai trên mình tui ngay nếp bàn chìa tí đạt tươn chết dân cực nìa ở dân từ học nghiệp bạn từ tuổi phàm tục chia phàm sang tuổi hay chia phàm mà chặt tỏ tuổi còn ở dân còn ngơi còn tạo hay lớn tập cai phàm phu lớn chia từ học ở quân phàm số phàm có tiền phổ hay nhau mà xong bệnh chọc ra nít hay xong xong mình chơi pi nét lai máu làm bệnh nhân thua cái thi liên phàm mà chắc chỉ mỗi